ជម្រាបសួរនាងខ្ញុំ Lyda នៅក្នុងវីដេអូនេះនាងខ្ញុំនឹងនិយាយអំពី Prepositions of place ចាមកបង្ហាញជូនបងប្អូនហើយនឹងបង្ហាញថាតើ Preposition of place មានប៉ុន្មានហើយតើវាមានអីគេខ្លះចាហើយយើងប្រើ Preposition of place ដើម្បីអីចាគឺដើម្បីបង្ហាញពីទិសដៅរបស់វត្ថុបង្ហាញអំពីចាទិសដៅអ្វីមួយអូខេអញ្ចឹងយើងទៅមើលទាំងអស់គ្នាថាតើនៅក្នុងវីដេអូនេះយើងនិយាយអំពីអ្វីហើយយើងពិភាក្សាអំពីអ្វីហើយយើងអាចនឹងរៀនជាមួយគ្នាជាមួយនៅ preposition of place បាននៅកម្រិតណាចានឹងខ្ញុំនឹងបង្ហាញអំពី preposition of place ដែលមានដូចជា in on under above between in front of behind next to near ហើយនឹងមានផ្សេងទៀតចាអញ្ចឹងបងប្អូនចេះបកប្រែហើយឬនៅខ្ញុំនឹងធ្វើការបកប្រែជូនចា in គឺយើងបកប្រែថាខាងក្នុង on ខាងលើចានៅលើនៅពីលើចាហើយ under ពីក្រោមខាងក្រោម ខាងក្រោម above ខាងលើមានថាខាងលើដែលផុតពីក្បាលមានថាអត់ជាប់បែបនេះទេមានថាវាបែបនេះចាវាខ្ពស់បែបនេះហើយ between គឺចន្លោះចាឬក៏រវាងហើយនឹង in front of ពីខាងមុខចាខាងមុខចាហើយ behind គឺខាងក្រោយ next to បន្ទាប់ពីចាហើយនឹង near នេះអត់ប្រែថាចិត្តអូខេអញ្ចឹងយើងមានឧទាហរណ៍ជាមួយគ្នា There are two dogs on the sofa ចាអញ្ចឹងគឺមានឆ្កែពីរក្បាលឬក៏សំណក់ពីរក្បាលនៅលើកៅអីចានៅលើ sofa បងប្អូនអាចថាអានថា sofa ក៏បានប៉ុន្តែ sofa នៅក្នុងភាសាខ្មែរវាជាលក្ខណៈកៅអីដែលវែងចាដែលយើងអាចសដោកជើងបានប៉ុន្តែវាធ្វើអំពីកណាត់ដែលធ្វើឲ្យយើងទន់ចាមិនមែនធ្វើអំពីឈើនោះទេអូខេជើគឺគេហៅថាកណាត់សាឡុងត្រូវអត់ឬក៏ sofa បន្តមកទៀតគឺ the girl in the picture is my twin ចាគឺយើងមាន preposition in ក្នុងចាអញ្ចឹងក្មេងស្រីដែលនៅក្នុងរូបភាពនោះគឺជាបងប្អូនភ្លោះរបស់ខ្ញុំចាគឺជាបងប្អូនភ្លោះ twin គឺបងប្អូនភ្លោះបន្តទៀតគឺ there is an alien behind my back ចាគឺមាន alien មួយនៅខាងក្រោយខ្នងរបស់ខ្ញុំអូខេអញ្ចឹងយើងប្រើគេ behind អ្វីក៏ដោយដែលនៅខាងក្រោយចាខាងក្រោយផ្ទះខាងក្រោយខ្នងឬខាងក្រោយចាយើងប្រើ behind តមកទៀត the butterfly is above your head ចា above ចាពីលើនៅខាងលើក្បាលរបស់អ្នកអូខេអញ្ចឹងមាន above គឺនៅលើហោះនៅលើក្បាលរបស់អ្នក My house is near the bookstore ចាគឺយើងឃើញពាក្យ near ដែលយើងបកប្រែថាជិតចានៅជិតអញ្ចឹងផ្ទះរបស់ខ្ញុំគឺនៅជិតហាងលក់សៀវភៅចាចូលមកដល់ចំណុចនេះគឺនាងខ្ញុំនឹងបង្ហាញបងប្អូនទាក់ទងនឹងការបង្កើតប្រយោគដែលយើងប្រើpreposition of place ចាអញ្ចឹងបងប្អូនអាចផ្ដើមជាមួយនឹង there is there are ហើយនឹង the ចា there is គឺបងប្អូនអាចប្រើជាមួយនឹងអ្វីដែលបងប្អូនចង់និយាយរៀបរាប់អំពីអ្វីដែលមានតែមួយចាអ្វីដែលមានតែមួយគឺឯកវចនៈអូខេអញ្ចឹងយើងប្រើ there is ដែលភាសាខ្មែរបកប្រែថាមានចាមានដែរប៉ុន្តែវាមានតែមួយទេ there are ក៏បកប្រែថាមានដែរឥឡូវយើងទៅមើលភាពខុសគ្នាជាមួយទាំងអស់គ្នា there is a cow in the field ចាអញ្ចឹងគឺមានគោមួយក្បាលនៅក្នុងវាលស្រែចាអញ្ចឹងគឺខ្ញុំសំដៅទៅលើគោតែមួយក្បាលទេចាអញ្ចឹងយើងប្រើ there is ចាបើសិនជាបងប្អូនចង់និយាយរៀបរាប់ពីអ្វីដែលមួយគឺបងប្អូនប្រើថាមានចាមានលក្ខណៈ there is គឺមានមួយចា there is the cow បងប្អូនប្រើបងប្អូនអាចប្រើ article the ក៏បានឬក៏ក៏បានឬក៏ are ចាមួយនេះអូខេគ្រាន់តែ the គឺខ្ញុំបានបង្ហាញជូនហើយវាគឺយកអំពី specific យកអំពីគោណាមួយចាប៉ុន្តែ are គឺយកអំពីប្រភេទ general ប្រភេទទូទៅឯកវចនៈអូខេអញ្ចឹងបន្តទៀតគឺ there is a girl on the road ចាមានក្មេងស្រីម្នាក់នៅកណ្ដាលផ្លូវអូខេចាអញ្ចឹងមាន there is មាន there are ក៏មានដែរចាឥឡូវយើងទៅមើល there are ទាំងអស់គ្នា there are គឺបងប្អូនអាចប្រើវាសម្រាប់និយាយរៀបរាប់អំពីអ្វីដែលមានច្រើនចាមានប៉ុន្តែនៅក្នុងទម្រង់មានច្រើនអញ្ចឹងយើងបាន there are some papers under the desk ចា
កន្លែងនេះបងប្អូនមិនចាំបាច់ដាក់someក៏បានប៉ុន្តែបើកន្លែងនេះគឺបងប្អូនត្រូវដាក់ plurals ចាឧទាហរណ៍ថា there are papers under the desk ក៏ត្រូវដូចគ្នាប៉ុន្តែបងប្អូនចង់បញ្ជាក់ថែមទៀតថាខ្លះមួយចំនួនគឺបងប្អូនប្រើ some នឹងឯងចា there are some papers under the desk ចាគឺមានកระดาษមួយចំនួននៅខាងក្រោមក្រុមតុអូខេបន្តមកទៀតគឺ there are many people in front of the stage ចាមានដូចគ្នាមានមនុស្សជាច្រើនចានៅខាងមុខឆាកចានៅខាងមុខឆាកអូខេអញ្ចឹងមានមនុស្សជាច្រើនត្រឡប់មកវិញខ្ញុំសូមបញ្ជាក់បងប្អូនទាំងអស់គ្នាម្ដងទៀត there is គឺបងប្អូនប្រើវាសម្រាប់និយាយរៀបរាប់អំពីអ្វីតែមួយចាអ្វីតែមួយអូខេ there are គឺបងប្អូនអាចសរសេរវាចាជាមួយនឹង preposition of place របស់យើងដែលបង្ហាញអំពីរៀបរាប់អំពីអ្វីដែលមានច្រើនចាមិនថាទៅលើមនុស្សមិនថាទៅលើវត្ថុឬសម្ភារៈអ្វីទេអូខេចាមួយទៀតបងប្អូនអាចបង្កើតប្រយោគជាមួយនឹង prepositions of place ដោយប្រើ the អញ្ចឹងកន្លែងនេះមានន័យថាបងប្អូនចង់យកនាមឲ្យទៅជាប្រធាននាមនៅក្នុងភាសាខ្មែរយើងគឺយើងមានប្រធានចាអញ្ចឹងយើងបាននាមដូចជា student គឺជាសិស្សចាហើយ globe ដូចគ្នាគឺជាវត្ថុក៏ជានាមដែរអញ្ចឹងយើងចង់ឲ្យនាមហ្នឹងទៅជាប្រធានគឺយើងប្រើ the ចានឹងទី1ទី2គឺមានន័យថាបងប្អូនប្រើ the នៅពេលដែលខាងមុខគឺគេបាននិយាយរៀបរាប់ពីអ្វីដែលមានហើយនឹងរួចហើយដូចជាសិស្សអញ្ចឹងអូខេអញ្ចឹងគេលើកមក the student ចាគឺសិស្សហ្នឹងអូខេឥឡូវយើងមកមើលជាមួយគ្នា the students sit under the tree ចាអញ្ចឹងយើងបានសិស្សគឺអង្គុយនៅខាងក្រោមដើមឈើចាប្រយោគហ្នឹងដូចជាហាក់បីដូចជាសិស្សហ្នឹងយើងបានស្គាល់ហើយថាជាសិស្សអីគេថ្នាក់ទីប្រមាណពួកគេជាក្រុមណាអញ្ចឹងណាអូខេអញ្ចឹងយើងបានសិស្សពួកគេសិស្សបានអង្គុយនៅខាងក្រោមដើមឈើអូខេបន្តមកទៀតគឺ the globe is next to the computer ចា next to គឺជា preposition ដែលបង្ហាញអំពីបន្ទាប់ពីឬក៏ជាប់ពីចាអូខេអញ្ចឹងយើងបានថា the globe គឺជា Google ចា the globe ឬហៅថា globe គេជាផែនទីមូលអូខេអញ្ចឹងផែនទីមូលគឺនៅបន្ទាប់ពី computer ចាអូខេអញ្ចឹងនៅក្នុងនេះគឺមានតែប៉ុណ្្នេះទេខ្ញុំសង្ឃឹមថាអាចនឹងជួយបងប្អូនក្នុងការបង្កើតប្រយោគជាមួយនឹង prepositions of place ដោយប្រើជាមួយនឹង there is there are ហើយនឹង the ចានឹងខ្ញុំ Lyda សូមអរគុណសម្រាប់បងប្អូនទាំងអស់គ្នាក្នុងការចូលរួមមើលវីដេអូនេះរហូតដល់ចប់ហើយនឹងខ្ញុំក៏សង្ឃឹមថាអាចនឹងជួយបងប្អូនក្នុងការរៀនភាសាអង់គ្លេសសម្រាប់ថ្ងៃនេះផងដែរជាចុងក្រោយបាយបាយ